ចេះខឹងមិនចេះក្រោតណាណាដឹងតែពេលញឹម ដឹងតែញឹមហើយ ញឹម តែអ្នកខ្លះគេនេះដែរលោកឪឃើញលោកឪសួងអញ្ចឹងអ្នកខ្លះគេថាលោកច្រើនអញ្ចេះអញ្ចេះអីចឹងណាអសរោះថាអូ លោកឈួតលោកអីចឹងណា កណាកណាលោកឪថាអញ្ចឹងណា មានបលិសងាប់6នាក់ គ្រាន់តែថាលោកឪ ជាក់ស្ដែង អូ លោកស្រាតអស់អញ្ចឹងទៅ កណា ហើយលោកយកអាដីដីលបាយដីដីដីខ្សាច់យើងលោកយកមកចាក់ក្បាលលោកពេញអញ្ចឹងលេងទៅក៏ក្មេងអញ្ចឹង នឹងជាកិច្ចឬក៏យ៉ាងណាទេលោក ទេអត់ដឹង កណាកណា ហើយដល់នេះប៉ូលីសគេទៅប្រឹងប៉ូលីសអាតម្រួតថៃហ្នឹងមកដល់គេចាប់មកចុះអាណាបានលោកឈួតមកពីណាមក អូ គាត់មកដល់ហាទៅចាប់អាកុំធ្វើអញគាត់នៅប៉ុណ្ណឹងមែនអាប៉ូលីស6នាក់ហ្នឹងបាកាច់ពេញហ្នឹងអស់ អូបានន័យថានៅពេលដែលថាលោកគឺជាមនុស្សឈួតប្រមាថលោកអីចឹងទៅឃើញលោកលេង ទៅ ខ្សាច់ ចាប់ ណា ហ្នឹងហើយ ដល់ពេលអញ្ចឹងទៅរកចាប់លោកស្រែកតែហេកុំ ធ្វើអញ កុំធ្វើអញដល់ពេលហ្នឹងពួកហ្នឹងបាកាច់ងាប់ដល់ បាកាច់ងាប់រេះដាស់តម្រួតឡើងខ្លាចលែងហ៊ាន អូលោកឪសួងណាលោកឪ បង អូចឹងអស្ចារ្យមែនទែនលោកឪចឹងបានថាអានឹងបើសិនតែតាមការគិតបែបជាកិច្ចរបស់គេប្រើធ្វើអីធ្វើអីនោះដឹងលោក អា ឪ ហ្នឹងសិលគេបញ្ជា សិតតែគេបជាគេអីហើយយើងមិនដឹងទៅប្រមាថលោកថាលោកឈួត ចាប់ លោកអី ថាលោកឈួតលោកអីចឹងចុះណាទៅទៅងូតទឹកលក់អញអាទឹកជ្រំគេ គេណា អត្តមខ្ញុំកណាទៅយកនឹងប្រមាណសាយកមកជំរះដោះក្អែលឲ្យ3 4សាណោះ អូ ទៅនៅអាបលាយទឹកដែលគេចាក់ទឹកមកសម្រាប់អានេះលាងលាងលាងពីងលាងអីហ្នឹងណា ឪសួងហ្នឹងទៅនៅនឹងបលាយដែលគេលាង អាអាបលាយគេលាងពីងហ្នឹងលោកទៅអង្គុយលាបខ្លួនលាបប្រាណនៅហ្នឹងទៅហើយ អូ ចើយណាស្លុយ ទៅចឹងទៅលោកឪ ដល់នេះឯងចឹងងាប់អញហើយលោកអូទៅធ្វើព្រេះប្រាអីចឹងឯណាស្លុយ អូ ស្លុយអាណាយកបាត់ហើយ អូ ហើយដល់ចឹងទៅឯងយកសពុតងូតយកអីទៅផ្លាស់ឲ្យលោកទៅ តែលោកឪមួយទៀតហ្នឹងមានដឹងទេថាកាលដែលលោកឪសួងលោកសកុតហើយដែលគេលើកដាក់លើពឈូសយ៉ាងម៉េចអីយ៉ាងម៉េចដូចថាមានហេតុដែលនេះមិនកើតរហូតដល់សម្ដេចសង្ឃរាជទេពពងលោកនិមន្តទៅរៀបចំប្រសពនៅខាងប្រទេសថៃលោកឪមានដឹងទេ អត់ដឹងទេ អត់ដឹងទេលោកឪ ណា កាលនោះដូចមានការចូលរួមនិមន្តពីសម្ដេច អូ សង្ឃរាជទេពវង្ស ចំណុចទេវងចង់បើកមឈូសលោក កណាកណាលោកឪកណា បើចង់បើកមឈូសហើយដល់នេះអ្នកស្រុកគេចង់បើកមឈូសដើម្បីយកខ្លួនយករូបរបស់លោកហ្នឹងយកបោកបោសសម្អាតអីចឹង បោសសម្អាតម្ដង ងូតទៅពងងូតទឹកឲ្យចឹងទៅហើយដល់ចឹងទៅបើកអាមឈូសហ្នឹងបើកវាមិនរួច អូ ដល់ចឹងទៅក៏គេមកប្រាប់លោកទេវងចំណុចទេវង សម្ដេចសង្ឃរាជទេពវង្ស បានលោកមកទៅអធិដ្ឋានទៅក៏ បើកបាន មកឈូសហ្នឹងបើបើកទៅ អូក៏លបើកខ្លួនឯងមែន នៅបើកហើយក៏គេយកមកលាងជូតដោះស្អាតទៅ អូអស្ចារ្យមែនទែនលោកឪនេះគឺមួយទៀតខ្ញុំកណាឮតំណែងខ្ញុំកណាឮតំណែងតែនិយាយតគ្នាទេប៉ុន្តែបានជួបនៅប្រភពលោកឪហើយដែលលោកឪត្រូវជាសិស្សហើយក្រែងលោលោកឪដឹងព័ត៌មានច្រើនពីលោកឪសួងព្រោះមួយទៀតឮថាស្ដេចថៃដូចថាមានជំងឺមើលមិនជាមើលមិនអីចឹងណារហូតដល់ទៅបានលោកឪសួងមើលទៅជាហើយគេដាក់រហស្សនាមទេវតាដើរដីអានឹងមិនដែរលោកឪដឹងទេលោកឪ ទេវតាដើរដីហ្នឹងគេប្រសិទ្ធនាមប្រគេនទេព្រោះលោកវាមិនឡើយជិះឡានចេះតែទៅមកដល់ចង់ទៅបង្កក់អីចឹងដល់លោក កណា ដើរមកប្រុសចឹងស្រាប់តែឡានមិនទាន់ទៅដល់ផងលោកទៅដល់មុនហើយមកគេទេវតាដើរដីហ្នឹង នឹងបានគេដាក់រហស្សនាមអញ្ចឹង អូ នាមអញ្ចឹង ណា ទៅ ណា ប៉ុន្តែតាមពិតការដែលមើលស្ដេចថៃជា មើលមើល មែនអត់ ស្ដេចថៃជាហ្នឹងលោកគ្មានអីទេ កណា លោកគ្មានទៅទៅមើលអីទេលោកគ្រាន់តែឲ្យទឹកយកទៅយកទៅងូតទៅ កណា លោកមិនណាចេះមើលណាណាទេ អូលោកមិនមើលទេ អត់មើលទេអត់ ណា លោកគាត់ថាណាណាយកទឹកហ្នឹងទៅ អូអញ្ចឹងកាលហ្នឹងលោកឲ្យទឹកទេ ទឹកក្អម បើសិនជាបងប្រុសបងស្រីដែលកំពុងតែមានអាការៈដូចជាចុកឆ្អល់លមួភើច្រាសម្រានមិនសូវលក់បាយមិនសូវបានបើនិយាយពីអណ្ដាតវិញអណ្ដាតសហូបអីមិនសូវមានរសជាតិឈឺក្បាលធីងថងសម្រានមិនសូវលក់ហើយបើនិយាយពីខ្នងវិញរៀងចុកកន្លែងបោះដៃផុតនេះបងប្អូនបើនិយាយពីស្បែកវិញគឺស្បែកស្ងួតស្បែកស្អាតមិនសូវស្រស់ថ្លានេះគឺជាអាការៈក្រពះពោះវៀនបងប្អូនអរគ្នា កូនសិស្សឲ្យតែលោកស្រឡាញ់លោកឲ្យទៅ អូ លោកឲ្យគេដងទឹកមកប្រហែលថា10ក្អមក ណា ឧបមា លោកឲ្យកណា ថាព្រះអង្គម្ចាស់បញ្ជនប្រហែល កណា ថាឧបមាថាបញ្ជន50 យកកូនក្អម50យកម្នាក់ហ្នឹងទៅ កណាលោកឪកណា ហើយលោកគាត់ទៅមើលអញ្ចឹងទៅលោកថាអើយកទៅងូតខ្លួនឯងទៅ កណា គាត់តែប៉ុណ្្នឹងទេ អូដល់ ហើយ ពេល មានបល័យប្រគូអីដល់មិនដឹងលឺសូត្រអីផង កណាដល់ពេលជាអញ្ចឹងក៏អូដល់ពេលទៅទៅយកទៅហើយក៏ងុយទៅក៏ជាទៅ ជាទៅ ជាទៅបានល្បីនៅ មក ស្រុកថៃ រោគ ទៅ អីឲ្យតែល្អសួងថាជាជាហើយ អូ មាត់ទឹកលោកតាមាត់ទឹក លោកឪសួងមាត់ទឹក បាទ ណាអូ អញ្ចឹងបានថាដែលគេប្រសិទ្ធនាមលោកឪសួងដែលជាទេវតាដើរដីនេះគឺមិនមែនស្ដេចថៃថាដាក់ទេនឹងដោយសារតែលោកឪដើរដោយសារតែអឺលោកឪដើរឯណា ចូលចិត្តតែដើរដីយើងណា ចូលចិត្តដើរដីហើយដើរទៅឃើញរហូតហើយ ហ្នឹងហើយ អូ ដូចថាលោកមិនដែលជិះឡានបើលោកចង់ឡានឧបមាថាអឺក្មួយបិទទ្វារឲ្យចិត្តអញ្ចឹងបើលោកលោកចង់ជិះឡានហ្នឹងទៅឃើញលោកក្នុងឡានបាត់ អើតាមពិតមិនបានបើកទ្វារទេ អត់បានបើកទ្វារទេ អូលោកទៅចូលប្រឡោះណាលោកឪ មិននឹងជាចូលប្រឡោះណាអឺថាវាចានដងហើយ អស់ចាបណ្ដោយ វាអស់ចា បាត់ ណា ទ្វារឡានចិត្តអញ្ចឹងទៅប៉ុន្តែ មិន លោក អើពួកពួកអើពួកឡាវនៅណៃអបុន មុន វាយកឡានវាមកវាថាមុនអូឡើងឡាន អើ លោកខ្ញុំខ្ញុំស្រាប់តែអាឡៃអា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 កសផឡានហ្នឹងអាឡៃទំនោមឡៅសួងទៅដល់ក្នុងបាត់ឯងមិនទាន់បានមើលផងនៅឡើងលើ នៅលើឡានបណ្ដោយទ្វារមិនទាន់បើកមិនទាន់អីផង ឲ្យទ្វារអត់បើកផង អូដល់ថ្នាក់ហ្នឹងលោកឪ អូអញ្ចឹងបានថាយីចុះអីក៏ខ្លាំងមកម្លេះ អូយអស្ចារ្យណាស់ខ្ញុំកណាកើតមិនទាន់ទេលោកឪឮតែពនាមគាត់គាត់ថាដូចថាលោកឪជាសិស្ស ចាស់ថ្លៃនឹង លោកឪសួងអញ្ចឹងទៅក៏ យើងអត់បានប្រហែលលោកទេ កណា ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបកស្រាយបញ្ហាពីជំងឺដុំបាត់កាពះពោះវៀនព្រោះការជំងឺពីរមុខនោះវាដើរទន្ទឹមគ្នាទីមួយគឺឆ្អល់ពោះតឹងពោះហូបបន្លែអីស្រស់ស្រស់ទៅមករៀកមកភ្លាមភ្លាមហ្នឹងមកអត់កិននេះរបៀបដូចមកស្រស់ស្រស់ភ្លាមភ្លាមហ្មងធ្វើយើងឆ្អល់ពោះតឹងពោះថប់ដង្ហើមសម្រាមទៅលូកហើយធ្វើយើងរួយដៃរួយជើងរួយកសម្រាមភ្នែកថប់ដង្ហើមឈឺក្បាលអាងឹតមុខស្លុបស្លុបភ្លេចភ្លាំងច្រើនស្បែកក្តៅក្បែកស្បែកស្អាតស្បែកស្ងួតតឹងពោះឆ្អល់ពោះថប់ដង្ហើម